ធម្មសូមនមស្ការប្រជុំ3នៃព្រះរតនត្រ័យដោយសេចក្តីគោរពនិងសូមគោរពចំពោះប្រតិជាប្រគុណប្រគុណម្ចាស់គ្រប់ព្រះអង្គដោយសេចក្តីគោរពនិងសូមចម្រើនពរសុខសុខទុក្ខចំពោះញោមញាតិទាំងឡាយក្នុងទីជិតនិងទីឆ្ងាយក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អានអំពីខ្ញុំព្រះករុណាស្ថិតនៅក្នុងឱកាសនេះខ្ញុំព្រះករុណាសូមធ្វើនៅវីដេអូទី2ចំពោះអក្សរកអក្សរកគឺជាព្យញ្ជនៈមួយដែលដឹកនៅក្នុងចំណោមនៃព្យញ្ជនៈ33តួអក្សរចជាព្យញ្ជនៈទី3នៃវគ្គទី2គឺចឆចឆញហើយពីថ្ងៃម្សិលគឺបានធ្វើវីដេអូអក្សរចនេះម្ដងហើយតែដោយវីដេអូនោះមានខ្នាតវែងទៅដល់54នាទីទាំង54នាទីនឹងវែងពេកខ្លាចក្រែងមិត្តអ្នកស្ដាប់នឹងមានការទុញទ្រាន់ក្នុងការស្ដាប់អញ្ចឹងនៅពេលនេះខ្ញុំករណាសូមធ្វើខ្លីមកវិញដើម្បីថាកាត់សេចក្តីចេញខ្លះធ្វើវីដេអូខ្លីងាយស្រួលក្នុងការស្ដាប់ហើយដើម្បីកុំឲ្យខាត់ពេកច្រើនអញ្ចឹងនៅក្នុងឱកាសនេះខ្ញុំករណាចាប់យកនៅព្យញ្ជនៈទី3នឹងយកមកនិយាយតែម្ដងដើម្បីបំពេញបំណងដល់មិត្តអ្នកស្ដាប់នៅក្នុងបណ្ដាញ Facebook ដែលបានចូលតាមដាននៅក្នុង YouTube វត្តអូត្រាវ1493នេះហ្នឹងគឺជា YouTube អញ្ចឹង YouTube របស់ខ្ញុំណាអាត្មាភាពគឺមាន2 1ជួអូត្រាវជាឈ្មោះភាសាយួន1គឺជាសេជាឡាតាំងតែវត្តអូត្រាវហើយនឹង Facebookតាក់ខ្មែរអង្គដែលយើងបានតាមដានទៅតាម Facebook របស់ខ្ញុំករណីនេះយើងនៅក្នុងឱកាសនេះខ្ញុំករណីសូមធ្វើវីដេអូជាលើកទី2ចំពោះអក្សរខបានគេថាអភ័យតអក្សរចអក្សរចគឺមានវីដេអូ2វីដេអូទី1គឺមានទៅដល់54នាទីអញ្ចឹងគឺធ្វើវីដេអូមួយនេះខ្លីវិញដើម្បីចែកជូនដល់មិត្តអ្នកស្ដាប់ទាំងអស់គ្នាអក្សរចជាព្យញ្ជនៈទី3ក្នុងវគ្គទី2ជាអក្សរតាលុចៈគឺអក្សរដែលមានសំឡេងចេញពីតាលុចៈគឺអក្សរដែលមានសំឡេងចេញពីពីដានចេញពីពីដានគឺត្រង់ក្រអ៊ូមាត់ជាសិថលខោសៈសំឡេងបាលីអន្តចៈនចៈឬសូដូចជាមានស្រៈបង្កប់រូបនៅក្នុងនោះថាស្រៈគឺចៈចៈអញ្ចឹងគឺការលើកឡើងមកប៉ុណ្ណេះទេมันបានរៀបរាប់ដល់ទាំងអស់ទេដែលចូលមកដល់ខាងនោះគឺមានផ្សំជាមួយអក្សរចអក្សរចផ្សំជាមួយនឹងអក្សររអក្សររសាច់ចផ្សំជាមួយនឹងអក្សររតែអក្សរចផ្សំជាមួយនឹងអក្សររហ្នឹងគឺមានអត្តន័យខ្លឹមសារយ៉ាងណាដើម្បីយើងចូលទៅកោះកកាយនៅអាកំបាំងនៃព្រៀងចឹងណានេះគឺយើងសូមអញ្ជើញចូលទាំងអស់គ្នាតោះដើម្បីយើងធ្វើដំណើរចូលទៅក្នុងទួលនៃអក្សរចអក្សរចជាព្យញ្ជនៈទី3ក្នុងវគ្គទី2សូរសំឡេងរបស់ព្យញ្ជនៈចមិនតាមផ្សំជាមួយនឹងមិនតាមសំជាមួយនឹងស្រះនឹងព្យញ្ជនៈឬផ្សំជាមួយនឹងស្រះព្យញ្ជនៈហើយនៅរក្សាសូរសំឡេងដើមជាពាក្យមានន័យគ្រប់គ្រាន់អាចស្ដាប់បានយល់បានអាចស្ដាប់យល់បានចំពោះភាសានិយាយចផ្សំជាមួយនឹងរចអញ្ចឹងគឺបញ្យល់នៅក្នុងឱកាសនេះថាមានសូដូចជាចចរចជានាមស័ព្ទចរច
ចរគឺជានាមស័ព្ទឈ្មោះអានឹងគេជាឈ្មោះបែករំលេចសម្រាប់ដាក់ប្រកបត្រង់ជ័យត្រឹមត្រង់រឹមត្រង់រឹមត្រង់ហាមសម្បត្តិមានចរសម្បត្តិមានចរដូចជាបានលើកក្នុងវីដេអូទី2អញ្ចឹងថាសម្បត្តិយើងក្នុងផ្នែកក្រមច្រើនហៅថាស្រង់ហ្នឹងសម្បត្តិដូចតែមានបកានៅចុងជើងខាងក្រមណាចរឬកថាបង្អួចចរបង្អួចចរទ្វារហ្នឹងគេដាក់កំផែហ្នឹងជាចរដែរចរចរណាហូលចរអាវចរហូលសម្បត្តិហូលមានចរអាវក៏មានចរអញ្ចឹងចរហ្នឹងគឺសម្រាប់ដាក់ជ័យសម្បត្តិជ័យអាវខាងក្រមចរឬក៏ថាដាយដាយមកចុងក្រមហ្នឹងគេមានបកាក្បួកក្បាច់គេភ្ញៃបន្តិចបន្តិចបន្តិចហ្នឹងអាហ្នឹងហៅថាចរដែរដាក់មកបួចក៏ចរដែរឥឡូវយើងចូលមកដល់ពីណាដើម្បីនឹងកោះកកាយរកនោះអាកំបាំងរបស់តួនេះអក្សរនេះតួអក្សរចរក៏មានន័យពាក្យអាចស្ដាប់បានត្រតោះ3ផ្សំជាមួយនឹងពីណាដូចគ្នាកក់សំលេងនៅមានសូចរដដែលចំពោះភាសានិយាយតើពីណានេះបង្កប់អត្ថន័យអ្វីសម្រាប់ឲ្យយើងពិចារណាពាក្យចរនេះបើពុំបានកាត់ផ្ដាច់គឺនៅតែបន្តគ្នារហូតឲ្យតែយើងព្យាយាមថែរក្សាកុំឲ្យបាត់បង់ចោសម្បត្តិណាឲ្យតែយើងព្យាយាមបើយើងមិនព្យាយាមទេអានឹងវាត្រូវបាត់ហើយអញ្ចឹងអ្វីដែលជាវប្បធម៌ខ្មែរយើងត្រូវតែព្យាយាមបន្តថែរក្សាទាំងអស់គ្នាណាកូនខ្មែរយើងទាំងអស់គ្នាត្រូវតែខំប្រឹងឡើងណាបើយើងមិនខំប្រឹងអានឹងគឺវប្បធម៌បរទេសនឹងចូលមកលុកលុយយាយីនៅវប្បធម៌របស់យើងវាបាត់រូបរាងហើយអញ្ចឹងគឺយើងសិក្សារៀនសូត្របណ្ដាខំធ្វើការរកស៊ីបណ្ដាក៏ត្រូវតែខំប្រឹងខំប្រឹងជួយថែរក្សាគ្នាដែរឥឡូវយើងចូលទៅដល់អសាចរបន្តទៀតដើម្បីយើងធ្វើដំណើរចូលទៅដល់អសាចរបន្តទៀតតែចរនឹងមានន័យថាម៉េចចរឬចរចរោចរពាក្យចរសរសេរចររចរដែលផ្សំនឹងដូចជាលើកឡើងចរវត្តហូលមកអញ្ចឹងចរវត្តហូលពាក្យថាចរបើពុំបានកាត់ផ្ដាច់គឺនៅជាហោហែណាមិនអញ្ចឹងគេលើកឧទាហរណ៍បង្ហាញត្រង់ថាចរនឹងគឺមានឈ្មោះ3ណាឧទាហរណ៍ទេវតាដែលថែរក្សាក្នុងប្រទេសភាសានិយាយខ្លះហៅថាជីនាងប្រទេសខ្លះទៀតហៅថាចរនាងប្រទេសខ្លះទៀតហៅថាជំនាងប្រទេសតើពាក្យទាំង3ម៉ាត់នេះមួយណាត្រឹមត្រូវបើពាក្យផ្ដើមសុទ្ធតែប្រើពញ្ញនាចរឥឡូវចូលដល់អត្ថន័យទី1ណាមានយើងស្ដាប់ទាំងអស់គ្នាតោះពួកយើងដើម្បីយើងយល់ខ្វះកកាយនៅអាកំបាំងនៃអសចរនេះបានឬក៏ថាយើងសកលនៅថាបុគ្គលដែលរស់នៅជាមួយយើងប៉ុន្តែយើងមិនបានដឹងយើងមិនបានឃើញអញ្ចឹងគឺអ្នកណាពួកអត់ទាំងនេះគេថាគេទៅជាអតិសមានកាយឬក៏ថាជាទេវតាមួយអង្គជាទេវតាមួយអង្គដែលរស់នៅជាមួយយើង
ហើយតែងទៅជួយថែរក្សាយើងនៅក្នុងពាក្យសម្គាល់នៃទេវតាថែរក្សាបតាមានពាក្យថាជីហើយនឹងនាងពាក្យថាជីហើយនឹងនាងអញ្ចឹងគឺច្រើនទៅលើថាជីហ្នឹងយើងអាចស្ដាប់បានយល់បាននៅអំពីយើងធ្លាប់ហៅជីនេះដែរណាចតរីជីណាណត្រៀងងនាងជីនាងជីនាងជីគឺនាគដែលបានបួសជាសាមណេរហើយសឹកចេញវិញពីសម័យមុនហៅថាជីតែសម័យសពថ្ងៃហៅថាបណ្ឌិតឬក៏អន្តិតអញ្ចឹងបណ្ឌិតនឹងគឺនាគមិនធ្វើនៅអំពើបាបបណ្ឌិតនឹងគឺប្រកបទៅដោយធម៌4ប្រការទី1អត្តសទ្ធិធ្វើខ្លួនខ្លួនឯងឲ្យបរិសុទ្ធទី2បរាសទ្ធិគឺធ្វើណាជួយដឹកនាំទូមានព្រៀមប្រដៅអ្នកដតីឲ្យបរិសុទ្ធមានការធ្វើទានរក្សាសិលជាដើមណាធ្វើចិត្តរបស់ខ្លួនឲ្យបរិសុទ្ធណាអញ្ចឹងគេថាហៅថាបរាសទ្ធិដឹកនាំអ្នកដតីឲ្យបរិសុទ្ធដល់ទី3គេហៅថាសង្ឃៈសង្ឃៈនោះគឺប្រកបទៅដោយធម៌4ឯណោះហើយដល់ទី4គឺកតញ្ញូណាកតញ្ញូអញ្ចឹងគឺមិនបានលើកឡើងមកទាំងអស់ទេដើម្បីបំប្រួយអាវីដេអូនឹងឲ្យខ្លីព្រោះថាថាថបណ្ឌិតហើយនឹងថកតញ្ញូសង្ឃហ្នឹងគឺយើងបានជ្រាបហើយនៅក្នុងទីនោះព្រោះនោះមិនមែនជាអាកំបាំងរបស់ព្រះយេស៊ូវទេអញ្ចឹងគឺយើងបានដឹងថាបណ្ឌិតឬកថាអន្តិតអន្តិតដើមគេហៅថាបណ្ឌិតហៅយូទៅយូទូកលាយទៅជាអន្តិតណាកលាយទៅជាអន្តិតអញ្ចឹងជាមួយទៀតគឺសំដៅសំកល់ទៅលើបុរសស្ត្រីដែលជាក្រហមតែបានប្រព្រឹត្តនៅព្រហ្មចរិយាធម៌ថ្នាក់សិល5សិល8សិល10ក៏ហៅថាជីដែរនៅហៅថាជីដែរដូចជាយើងហៅណាក់ដែលស្លៀកសម្បត្តិសថាតាជីដូនជីយាយជីដូច្នេះពាក្យជីនាងគឺនាងដែលថែរក្សាបតាជីនាងគឺនាងដែលថែរក្សាបតានៅជាស្ត្រីដែលបានកាន់នឹងគោរពព្រះពុទ្ធសាសនាមានគុណធម៌ថ្នាក់សិលដូចបានរៀបរាប់ខាងលើហើយចាត់កាត់បានចប់ចម្បាក់និងមរតកធ្វើឲ្យកម្មត្រូវរៀបចំឲ្យកាត់មកថែរក្សាទឹកដីក្នុងប្រទេសនេះគេថាបាននិយាយថាចិត្តនឹងស្លាប់ជីវ័នឲ្យចិត្តនឹងចប់ចម្បាក់ជាមួយនឹងមរតកនឹងក៏បានមកកើតជីនាងបតាមកចាំបតានឹងវិញទៅណាជីនាងបតាហើយបើយើងនិយាយទៅជីនាងបតាទៀតនោះគឺជីនាងបតានឹងគឺម៉ែនឹងឯងម៉ែនឹងគឺជីនាងបតានឹងតែងទៅជួយតាមទេរសានោះគេមកដកពរណាភាពទឹកដីរបស់ជាតិខ្មែរយើងទាំងមូលហ្នឹងឯងជីនាងតាតែមិននិយាយច្រើននេះក្នុងសេចក្តីនោះគឺគេមាននិយាយច្រើនណាស់ដល់ចោទី2ចោទី2គឺចរចរហ្នឹងចរដែរហើយចរនាងណាចរនាងគឺជាអនាគតំណវងត្រកូលតាមគ្នាមិនដាច់របស់ប្រមេដែលជាអ្នកបង្កើតទឹកដីពីដំបងណាដូចជាលើកឡើងមកយកជានាងជាចរនាងណាអ្នកបង្កើតនៅបរណភិបទឹកដីជាដំបងហើយក្រោយមកបានកលាយជាប្រមេណាបានកលាយមកជាប្រមែដែលប្រមែជាប្រភូមិរក្សាមាតុភូមិនេះទាំងមូលណាដែលប្រមែជាប្រភូមិណាប្រភូមិរក្សានៅភូមិយើងទាំងមូលនេះព្រោះទឹកដីនេះជា
វាជាមរតកតែមួយគាត់ដែលកើតចេញពីញើសឈាមរបស់គាត់ណាដែលកើតចេញពីញើសឈាមរបស់គាត់ណាអញ្ចឹងយើងបានជ្រាបហើយនៅក្នុងអាកំបាំងហ្នឹងហើយដល់ចោទី3វិញហើយចោទី3គឺជាជំនាងជំនាងឬជំនាងជំនាងគឺនាងដែលជាអ្នកធ្វើឲ្យជំញិតជំនាងគឺនាងជាអ្នកធ្វើឲ្យជំញិតជុំទ្រព្យសម្បត្តិទាំងខាងប្តីទាំងខាងខ្លួននឹងធ្វើឲ្យជុំរឿងសុខទុក្ខគ្រប់យ៉ាងអ្នកធ្វើឲ្យជុំគឺនាងណាអ្នកធ្វើឲ្យជុំគឺនាងគឺអ្នកប្រមូលឯងអ្នកណាធ្វើឲ្យជុំគឺប្រនាងសក់អូបនេះចូលទៅមើលនៅសក្តីខាងដើមក្នុងពិធីលើកបតៈថ្មីលើកបតៈថ្មីមិននឹងលើកបញ្ឈរសសរកន្លងគេតែងយកសម្បត្តិគេតែងទៅយកសម្បត្តិជាតៃប្រែក្រហមណាប្រែក្រហមនោះគឺពណ៌ក្រហមសម្បត្តិប្រែពណ៌ក្រហមពណ៌ក្រហមតំណាងឲ្យចិនជាតិចិនប្រមាណកន្លះម៉ែត្រមានគូយន8ទិសរួចយកមកវាយបញ្ចប់នឹងមេដំបូលត្រង់សសរកណ្ដាលគឺសសរកន្លងរួចគេមានរៀបត្រនឹមជាងត្រនឹមជាងមានត្រនឹមនឹងគឺថាតាប្រដាប់សែននោះដូចជាផ្លែឈើផ្លែអីចឹងគ្រប់បែបសពយ៉ាងរបស់ណាដែលគេត្រូវស្វាយគ្រូគេរបស់គេហ្នឹងមានបង្អែមចំអាប់ទៀនធូបភ្ញីបកាជាដើមទៅតាមសមគួរនឹងកំឡុងត្រប់ដើម3សែនព្រេនរំលឹកដល់ទេវតាមួយអង្គដែលពួកជាងពីបុរាណតែងប្រកាន់ជឿថាជាគ្រូធំបំផុតរបស់ពួកខ្លួនបើយើងគិតពិនិត្យតាមបណ្ដាំពាសាកររបស់ប្រមែមហានគរដែលផ្ដាំទុករឿងរបស់មេឬនាងមេឬនាងបានបន្តគ្នាមកមិនដាច់រហូតមកដល់សប្ដាហ៍នេះចុះនាងហេតុអ្វីបានជាជាងបានជាជាងត្រូវវាយយន់សីមាទឹះទាំង8ទឹះបានបាត់បាត់មេដំបូលកណ្ដាលសសកន្លងឡើងជុំមកដល់សកន្លងគឺយើងចូលទៅខ្វែកកែទៅសកន្លងតិចដើម្បីយើងទៅរនោចូលនាងឬជំនាងសសកន្លងនេះកន្លងគឺជានាមស័ព្ទឬកថាគុណស័ព្ទណាកន្លងគឺម្ដាយណាបើម្ដាយទៅទៅជានាមសាបវិញណាម្ដាយដែលធំណាម្ដាយគឺជានាមធំគឺជាគុណណាដែលជាធំដែលជាមេខ្លងជាធំជាចំបងលើគេណាជាចំបងលើគេអញ្ចឹងគឺចំបងលើគេនោះគឺអ្នកណាជាព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធត្រង់សំដែងប្រអភិធម្មប្រោះប្រកន្លងណាព្រះកន្លងព្រះសម្មាសម្ពុទ្ធកន្លងគឺបានដល់ម្ដាយហ្នឹងកន្លងសំដៅយកហៅថាព្រះកន្លងព្រះកន្លងគឺឪពុកម្ដាយនៅក្នុងផ្ទះដូចជាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រង់សង់គុណចំពោះព្រះមាតាហ្នឹងក៏ត្រង់សំដែងអភិធម្មសត្តបករណភិធម្មទាំង7គម្ពីរនៅស្ថានតាវតឹងវសាទី7ស្ថានតាវតឹងអញ្ចឹងគឺព្រះអង្គឡើងនិមន្តឡើងទៅឆ្លងស្ថានអតុសិទ្ធ1ហើយ
រាមាដាគឺចោះពីស្ថានអបៃតោគឺប្រាបសមាសម្ពុទ្ធឡើងទៅតាមតោទឹកកន្លងស្ថានចិត្តតមហារាជការីឯប្រាមាដានៅស្ថានតោទឹកនៅស្ថានតសតចោះមកឆ្លងស្ថានយាមាមួយចូលមកដល់ឋានតោទឹងជាចន្ទទី2អញ្ចឹងគឺឡើងតោងឆ្លងមណាក់មួយណាឆ្លងមណាក់មួយអញ្ចឹងអាចថាដើម្បីប្រោះសំដែងថោដល់ប្រមាដាទៅប្រះកន្លងឯងសសកន្លងគឺជាសសទ្រូងកន្លងគឺតំណាងឲ្យប្រមេឬប្រម៉ែក៏ជាមេខ្លងគ្រប់ក្រងនគរនេះទាំងមូលបើមេខ្លងត្រូវចាក់សោដោយយ័ន្តក្រហមមានព័ទ្ធសីមា8ទិសមកចាក់ណាមកចាក់បោះបាត់លើមេដំបូលនោះទៅហើយតើឲ្យកាត់ចាញ់មកជួយថែរក្សានៅកូនចៅដូចម្តេចបានបើមិនតាន់លើកមេដំបូលបញ្ឈរត្រង់ផងកូនកម៉ែវាយកូនកម៉ែវាយចាក់សោបាត់ខុំបាត់ខុំចិត្តបាត់ខុំកាត់ចិត្តឲ្យចប់ទៅរាប់លោកចេញទៅមិនរួចណាដែលជាទេវតាថែរក្សាដោយពុំដឹងខ្លួនណាអញ្ចឹងខ្មែរយើងធ្វើតាននឹងមិននឹងធ្វើតានរងាខាងគ្រូខុំអ៊ំអាមនឹងគូយ៉ាន់ណាគូយ៉ាន់នឹងផ្សេងក្ហមនឹងរួចហើយយកមកឲ្យជាងជាងយកទៅចាំងនឹងមេបុលមួយក្រំចប់ចប់ជំនាញតាណាអញ្ចឹងឥឡូវនឹងជាវិបត្តិរបស់យើងមួយដែរតែគេសួរថាហេតុម៉េចបានទៅដាក់យ៉ន់អញ្ចឹងថាដាក់យ៉ន់ការពារកំអុយក្មួយព្រៃបីសាច់ឬកថាណាក់ណាមួយចាត់អក្រក់ទៅអំពើអំពន់ចំមកតាយើងគឺធ្វើមិនបានណាតែបើយើងគិតស៊ីជំរោទៅតាមមេរៀននេះលោកប្រាប់ថានៅក្នុងភូមិក្នុងបតានឹងគឺមានទេវតាជាអ្នកថែរក្សាហើយយើងគួរតែប្រាប់គេឲ្យជួយថែរក្សាប៉ុន្តែយើងមិនបានប្រាប់គឺយើងវាយយ័ន្តវាយកតុបមិនអុយមិនអុយកាត់ចេញមករួយវិញប្រអល់ចូលលោគ្រប់បែបសពយ៉ាងណានឹងគឺជាបញ្ហាមួយតែប្រាប់ថាមិនតាន់បានមិនតាន់បានលើកទៅសំចូលផងកូនក្មេងនឹងក៏វាយចប់អើវិញចប់ដែលជាទេវតារក្សាបតាដោយប្រមាណដឹងខ្លួនតែអញ្ចឹងគឺប្រម៉ែលោកមិនអាចនៅពីនៅពីខាងលើបានណាប្រម៉ែមិនអាចនៅពីខាងលើបានក៏ចុះមកដល់ត្រឹមកណ្ដាលបតាហើយចាំមើលចាំមកដល់ត្រឹមកណ្ដាលបតាកូនធ្វើអីទៀតចុះមកដល់ត្រឹមកណ្ដាលបតាហើយដែលជាកន្លែងតម្កល់ជីនាងតម្កល់ជីនាងជីនាងចោនាងជំនាងនៃឈ្មោះ3នេះសាប់ថ្ងៃសាប់ថ្ងៃតែត្រូវកូនយកយ័ន្តក្រហមមានអក្សរចិនអក្សរចិនហ្នឹងប្រហែលជាគេនិយាយអ្នកសរសេរសរសេរនោះផ្នែកកណ្ដាលតែខ្មែរកណ្ដាលហ្នឹងគឺច្រឡំបាល់ចិនក៏ច្រើនដែរតែខ្មែរក្រមគឺមិនមានចិនទេមិនមានចិនអាហ្នឹងគឺសម្រាប់ខ្មែរប្រតប័ងមិនមានអក្សរចិនទេអញ្ចឹងក្នុងទីនេះយកសរសេរយ័ន្តអក្សរយ័ន្តសេជាអក្សរចិនយកមកបាត់ទៀតណាណែបាត់ទៀតហ្នឹងម្ដាយខ្មែររត់ប្រអើលបាត់ទៀតហើយរត់ទៅបាត់ទៀតហើយដែលជាកណ្ដែងតម្កល់ជីនាងចោនាងហ្នឹងទៅយកកន្សែងយន្តមកបាត់អង្គជាអសាចិនមកបាត់ចាក់សោខុងកាត់បន្ថែមទៀតវាយឲ្យលើហើយប្រអើលទៅលើចោះមកក្រមកូនវាយឲ្យក្រមមកសាទៀតនេះនេះគេចង់អន់ចិត្តទេរប់លោរត់ហ្នឹងសាប់ថ្ងៃនេះមិនត្រឹមតែយន្តទេថែមទាំងយកកាកងឌៀងណាកងឌៀកងឌៀមកទៀតយួនងៅអងឌៀ
យកអង្គឌីអានឹងគឺធៀបពុតខ្មែរក្រមក៏មានដូចឆ្នោតដែរខ្មែរកណ្ដាលក៏មានដូចឆ្នោតដែរយើងទាំងអស់គ្នាជាជនជាតិខ្មែរមិនគួរយកអង្គឌីយកមកដាក់ក្នុងប្រទេសយើងនេះមិនមែនប្រកាន់ទេថាវប្បធម៌នៃវប្បធម៌យកវប្បធម៌ចិនយើងគួរតែយកនាងហ៊ីងពធនៃអញ្ចឹងទៅណាឬក៏ថានាងស្អីក្លាប់កាប់ផ្ងាយអញ្ចឹងឬក៏ថាស្អីផ្សេងផ្សេងដែលជាវប្បធម៌ខ្មែរជំនឿខ្មែរយកមកដាក់ក្នុងបានវាល្អជាងព្រោះយើងសំខាន់ថាអត្តសញ្ញាណជាតិអត្តសញ្ញាណជាតិខាងលើគឺមានប្រពុតប្រសម្មាសម្ពុតខាងក្រមមានម្ចាស់ទឹកម្ចាស់ដីគឺព្រះនាងហេងពធនៃក៏មានតាក់តងជាមួយនឹងរឿងពុទ្ធប្រវត្តិដែរណាព្រោះយើងជាជនជាតិខ្មែរណាកាន់ពុទ្ធសាសនាណោះយកអង្គដែរយកមកដាក់មកអង្គុយជំនួសកន្លែងគាត់តើគាត់នៅឯណាណាតើគាត់រត់ទៅនៅឯណាវិញក្នុងនាមខ្លួនជាម្ចាស់មរតកបើយើងសាកសួរខ្លួនឯងដោយឆ្ងល់ថាពេលមានភ័យកើតឡើងយើងបន់ស្រន់រូបអ្នកតានោះតើអ្នកតានោះកាត់សុកចិត្តជិះយន្តហោះពីស្រុកកាត់ពីស្រុកសុកកាត់ស្រុកឆ្ងាយនោះមកជួយយើងឬក៏កាត់ជួយកូនចៅកាត់សិនហើយបានមកជួយយើងតែចាស់យ៉ាងណាដែរអានឹងគឺយើងដាក់បញ្ហាសួរខ្លួនឯងធម្មតាបើទេវតាចិនម្ចាស់ទឹកម្ចាស់ដីចិនគឺគេនៅរក្សាថែរសាច់ចិននេះនោះហើយមិនមែនដែលណាគេមកថែរសាខ្មែរនោះទេយើងមើលទាំងអស់គ្នាចុះណាយើងមើលទាំងអស់គ្នាតាទឹកដីខ្មែរទំនៀមទម្លាប់ប្រពៃណីខ្មែរចិនណាមកថែរសាឲ្យនោះមានតែខ្មែរទេតែដល់យើងនៅក្នុងប្រទេសវិញទៅយកអង្គឌីយកមកដាក់ស្ទើរតែអង្គឌីណាមកថែរសាខ្មែរនោះគេនៅប្រទេសគេប្រទេសទឹកដែលគេធំណាស់អញ្ចឹងទេមិនដឹងគេមើលតានមិនតានផងអញ្ចឹងគេគួរតែយកនៅនាងហ៊ីងពធនៃហ្នឹងយកមកដាក់ដរជាងណាធ្វើរឿងនាងហ៊ីងពធនៃយកមកដាក់ផងអាហ្នឹងបានវាល្អដែលទុកមករដាក់នេះឲ្យយើងគ្រប់គ្នាហើយថែមទាំងមើលកូនដែលកំពុងរងក្រោះកើតរងក្រោះកើតដែរឬទេពូជនាគជាពូជដឹងគុណណាពូជនេះជាពូជដឹងគុណជាពូជប្រសើរជាពូជព្រំហេតអ្វីបានជាពូជនេះពេលស្លាប់គេលើកតង់ក្រពើឲ្យលើកតង់ក្រពើឲ្យម្នាក់មួយឲ្យម្នាក់មួយប្រស្នានេះហើយដែលយើងត្រូវចេះឆ្ងល់ហើយត្រូវចេះស្វែងរកចម្លើយដោយសំតាមហេតុផលទោះបីមានឧបសគ្គណាមករារាំងរហូតដល់ជីវិតក៏ដោយក៏ត្រូវតែរកយុទ្ធធរឲ្យមេដំបូលត្រូវតែរកយុទ្ធធរឲ្យមេដំបូលដែលជាប្រកន្លងប្រោះលោកសុកចិត្តបំពេញបលីកម្មរងទុក្ខរាប់ពាន់ឆ្នាំធ្វើជាព្រាយបិសាចជាប្រេតប្រោះហេតុតែថែរក្សាគេមរតកអច្ឆរិយៈទាំងនេះទុកឲ្យយើងឡើយនឹងគិតចោះគិតឡើងយើងអាណត្តិអាណត្តិប្រមេណាអាណត្តិប្រមេវៃពេលមេរំបុលប្អើពេលមេរំបុលចោះមកកណ្ដាលបតាចោះមកកណ្ដាលបតាក្បែរសអន្លងនោះកូនចៅនោះមិនអស់ពីចិត្តទៅយកអង្គដៀយកមកដាក់អង្គុយជំនួសកន្លែងគាត់ទៀតឲ្យគាត់តរតនោឯណាណាអញ្ចឹងដើម្បីយើងរយុទ្ធថយជូនគាត់បញ្ហាទី1កន្សែងយ័ន្តយើងមិនចាំបីគួយគ្រប់គាត់ទេ
យល់ឲ្យយកធំសាសនាដាក់តដើម្បីឲ្យស៊ីចង្វាក់គ្នាបញ្ហាទី2អង្គឌៀក៏មិនបាច់ដាក់ដែរយើងត្រូវរករូបភាពរបស់គាត់គឺនាងហ៊ីងមធុនឯងនាងហ៊ីងធុនឯងគឺជាណាំជាមេដីនេះម្ចាស់ដីនេះឯងអញ្ចឹងអ្នកណាជាម្ចាស់ដីគឺប្រម៉ែនេះឯងយកមកដាក់ណាអាហ្នឹងជាលក្ខណៈវប្បធម៌របស់គាត់ឯងនេះហ្នឹងគឺជំជូនហៅថាជូនយុទ្ធថាជូនរកយុទ្ធថាជូននៅគាត់ហ្នឹងតែខ្មែរយើងប្រហែលជាមិនព្រមហ្នឹងណាបើកំណត់យើងអាថាវិកធប់ទាំងអស់គ្នាហ្នឹងត្រូវតែបើកបញ្ញាត្រូវតែបើកទ្រូងកោះកកាយសួររកនោះចម្លើយទាំងអស់គ្នាអានោះបានកើតបើយើងវល់ជាតវិកធប់វិកធប់ហើយយ៉ាងណាយ៉ាងណាទៅយើងរស់នៅចូលគេគេមិនជាងជុំទៅយើងក៏ប្រកាន់នេះពេកណាអាណាកំណត់ទឿច្រើនគិតថាអញ្ចឹងយើងនិយាយតទៅទៀតពេលដែលកូននាងចាក់សូកន្លែងចោនាងចោនាងចប់តើកាត់ទៅនៅឯណាកាត់នៅកាត់នៅពីខាងក្រមរនាបណាណារត់ទៅលើចោះមកក្រមចប់ទៀតឥឡូវរត់មកនៅក្រមក្រមរនាបវិញរត់នៅក្រមរនាបរនាបគឺមេរត់ណារនាបហ្នឹងគេថាគឺមេរត់មេរត់គឺរត់ណាឯងគឺមេរត់ប្រហែលនេះបានជាយើងមានរឿងនិទានអាចៃមេរត់ណាបានមានរឿងអាចៃមេរត់មេរត់ណាមេរត់មេរត់កបន្តគ្នាមេរត់កបន្តគ្នាពី1ពីមួយចំនួនទៅមួយចំនួនបានកលាយជាមេក្រតណាមេរត់កគ្នាពីចំនួនមួយទៅចំនួនមួយក៏កលាយទៅជាមេក្រតពាកក្រតកលាយមកជាកោរត់ណាកោរត់អញ្ចឹងយកអសារយករបស់រត់នឹងទៅឲ្យទៅជាជើងក្រតយកមកដាក់ក្រមអសារកបានទៅជាក្រតទៅជាក្រតលើគ្នាណាដាក់រំលត់លើគ្នាទៅយើងមើលរូបណាមើលរូបប្រមេដាទូលយោនីនៅពីលើក្បាលរួយកប់ត្រឹមកនៅក្របនៅក្របក្នុងគូហាប្រាសាទនិព្វាននេះជានៃប្រស្នាដែលបានបង្កប់លាក់ទុកក្នុងវិញ្ញាណចរបង្កើតបានជារឿងចរបង្កើតក៏បានជារឿងចောင်းអញ្ចឹងចូលស្ដាប់ក្នុងវីដេអូអសចរចាញ់នាំរឿងឆោចូលទៅមើលចូលទៅស្ដាប់ក្នុងវីដេអូអសចរឆោបោកបញ្ឆោតចរនាងយើងស្ដាប់នៅវីដេអូចរនាងជាវីដេអូទី1អនុច្បាប់មានទំហំ54នាទីណាក់កណាក់កត្រប់អោយទៅធ្វើជាមេរត់ត្រនៀបណាត្ររនៀបមេរត់ទៅយកត្ររនៀបបាត់ឈ្មោះប្រាក់កន្លងចាញ់ពីចាញ់ពីក្នុងសណ្ដានកូនខ្មែរប្រុសស្រីអូតូយើងទៅដូចសង្ខេបនេះនឹងពិបាកយល់ដែរណាយើងចង់ច្បាស់បន្ថែមទៀតនោះគឺចូលទៅស្ដាប់នៅវីដេអូទី2គឺជាវីដេអូនោះមានទំហំ54នាទីដោយយល់ឃើញថាវែងពេកខ្លះយើងគឺជឿស្ដាប់ធ្វើខ្លីមកវិញដល់ពេលខ្លីមកក៏វាកាត់សេចក្តីច្រើនវាពិបាកស្ដាប់អញ្ចឹងគឺសូមបញ្ចប់តែត្រឹមនេះសូមអរគុណ។